រដ្ឋាភិបាលជាទីគោរពប្រជាប្រដ្ឋរងគ្រោះដោយទឹកជំនន់ចំនួន795គ្រួសារស្ថិតនៅស្រុកវិលវែងខេត្តពោធិ៍សាត់ទទួលបានអំណោយពីកាកបាទក្រហមកម្ពុជា នៅថ្ងៃសៅរ៍ទី21ខែវិច្ឆិកាឆ្នាំ2020កាកបាទក្រហមកម្ពុជារួមជាមួយសប្បុរសជនបានធ្វើពិធីប្រគល់អំណោយមនុស្សធម៌ជូនប្រជាពលរដ្ឋងាយរងគ្រោះបំផុតដែលរងគ្រោះដោយចំនួនទឹកភ្លៀងចំនួន795គ្រួសាររឹងនៅភូមិចំនួន5ក្នុងឃុំថ្មដានិងឃុំអូសំនៃស្រុកវិវេងខេត្តបូស័តក្នុងឱកាសនៃពិធីប្រគល់អំណោយនេះលោកស្រីម៉ៃណារីសុផេតអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងលោកបណ្ឌិតម៉ៅធនិនប្រធានគណៈកម្មាធិការ សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានពំ្នំ្នមប្រាសាសរបស់សម្ដេចតេជោប្រធានបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលបានផ្ដំផ្ញើសួរសុខទុក្ខក្ដីអ្នករលឹកក្នុងការកឹកគູ້ជីវភាពរស់នៅនឹងបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋជាពិសេសលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់ឲ្យខិតខំស្ដារជីវភាពគ្រួសារឡើងវិញបន្ទាប់ពីរងផលប៉ះពាល់ដោយជំនន់ទឹកភ្លៀងនេះពីគ្នលោកស្រីអគ្គលេខាធិការរងទី១បានពំ្នំ្នមសាអង្គពីវិនិយោគពី សម្ដេចកតីប្រធានបណ្ឌិតបូរណីហ៊ុនសែនដែលផ្ដំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់សូមអន្តរឧបត្ថម្ភតាមវិធីនៃការណែនាំរបស់กระทรวงសុខាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺខូវីដ -19 តាមវិធីយល់នៅធម្មតាតាមបែបកន្លងថ្មី គណបក្សនឹងនេះសូមប្រជាពលរដ្ឋទាំងអស់យកចិត្តទុកដាក់កឹកគូថែទាំសុខភាពអីបានល្អរស់នៅមានអនាម័យនិងពិសាទឹកដាំឆ្អិនដើម្បីជាផលពីជំងឹបផ្សេងៗម្យ៉ាងវិញទៀតបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅតែបងកឲ្យមានអ្នកស្លាប់និងរងរបួសជាច្រើនថ្ងៃដោយនេះសូមប្រជាពលរដ្ឋយកចិត្តទុកដាក់កឹកគូពីសុវត្ថិភាពรอบពេលធ្វើដំណើរត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនសូមបញ្ជាក់ថាអំណោយដាក់កកបារក្រហមកម្ពុជាបានទទួលពីសបរសជនជាតិអន្តរជាតិត្រូវបានបដិជនគ្រូសានីមួយៗរូមមាន ក៏25គីឡូក្រាមជាអំណោយរបស់ក្រុមហ៊ុនប្រដិនសរកម្ពុជាមាន1កេសត្រីខ10កំប៉ុងទឹកត្រី6 10អំបល2គីឡូក្រាមនិងគិតដែលរួមមានមុំភួយសារងក្រមាអាវជិត1គិត